ៀមធ្វើបានដល់ជើងគាត់បានដែរជើងគាត់វិញបាទចូលជួយវិញពីក្រៅជប៉ុនអូសាយគីកបាទអីយ៉ាញ៉ាសោកវិញនេះស្ដាប់ជើងនេះគាត់សោកទុកការប្រកួតរបស់គាត់គឺដើម្បីស្ដាប់មួយជួយដល់កម្ពុជាជួយសំទីជើងអើតាំងពីគូទី5តាំងពី1គាត់យកគាត់យកបាទដល់គូបាទមិត្តភាពបាទកម្ពុជាជប៉ុនបាទរ៉ុននេវិតបាទប៉ះជាមួយនឹងឡាកោជប៉ុនបងប្អូនបាទប្រកួតនេះគឺប្រកួត Kickboxing បងប្អូនលេខ8របស់គូក្រៅជើងទៅទីថ្មបាទរ៉ុននេវិតអាចមានកែងទេបាទជើងខ្សែក្រវ៉ាត់ហើយក៏ជួយបាយជើងនេះក៏មានប្រដាប់ការពារដែរបងប្អូនណៃវិជាសា Kickboxing នៅគ្នាអាយ៉ាមើលទៅកីឡាករជប៉ុនតាន Zuchik Manoy ដែរបាទជួយប្រើជើងបានច្រើនបាទ David Zuchik គាត់ក្រហមលេវិតជាបាត់ក្រោមសងវិញបាទRibbit បាត់ប្រាំជើងអាយ៉ាម្ដាយថែមជើងរបស់ Ribbit ទូជី1212គាត់ប៉ុន្តែរៀងស្រាមតិចបាទមួយទីកាត់ខាងក្រោមរបស់ស្រាស្រាមដល់នេះបងប្អូន Ribbit នៅតែប្រើឡើងមួយមួយបាត់ក្រោមតាមជើងមាន Ribbit បាទជប៉ុនគេជា Kickboxing របស់នេះវេស្រាស្រាមពីរជើងសោះពីរជើងមកវិញពីក្រោមក៏ជប៉ុនស៊ូជីនេះគ្នាវាវិញប្រដាប់ការពារបាទខ្មងបាទហើយស្ដាប់តានេះគឺជាការប្រគួតបែបសកលស្ទួយអញ្ចឹងជាប្រលក្ខណៈឲ្យសុខភាពដល់ការគាត់ទាំងសងខាងគាត់វិញមកបាទការគាត់ក៏មិនងាយសន្លប់ដែរដោយសារតែមានប្រដាប់ការពារគាត់ទៅប្រើរបស់ដៃនោះបាទមួយពីរគាត់ហើយក៏ថយផុតពីរីនដេវីតឆោតពីដៃថែមជើងបាទលេងជើងសតបងប្អូនបាទក្រោមក្រោមសងវិញបាទមួយទឹកមួយទឹកគឺតែ2នាទីទេបងទឹកទី3លេងបាទលោកឆ្វេងមួយតាត់ក្រោមរីនដេវីតបាទជាយប្រើឆ្វេងឆោតចោលដើម្បីជិះមកបងប្អូនបាទដើម្បីប្រមូលមួយនាទីបាទជូនទី2ចោលបាទរីនដេវីតបាទម៉ាស៊ីនចាប់ដើមបានកណ្ដៅតាត់ក្រោមសងមួយទៅមកមួយពីរគាត់ស្ដាប់ចាប់ជើងបោះបាញ់កុំគាត់ស្ដាប់មកវិញមិនមានបញ្ហាអ្វីទេបាទវាសារតែគាត់កំពុងក្រោមបន្តអត់ទេអាយ៉ាបងចុកទៅទី1 and the first one boy so maybe បាទគូស្នាការប្រកួតវិជាសាស្ត្រ Kickboxing ឈានចូលដល់ទឹកទី2គូទី1មកលើជាដល់ទឹកទី2បងបាទរដ្ឋវិទ្យាបង្កគេបងបាទរដ្ឋវិទ្យាបាទបាទខាវនេះគឺកីឡាករជប៉ុនបាទទឹកទី2 David លេងគាត់គាត់ហើយ David 2ដែរតាត់ក្រោមគូទី2โอ้โหบาเดวิดเล่นคนๆเลยบอลเดวิดปิดเลยอ่ะจะตามเลยอ่ะโอ้โหบาเตะกระจังก้อบาแต่โจบังลูกช่วยก็จุกบังซูจิ1 2กัดไปกัดเข้าแล้วก็กลับ2เชิง2เป็น2ต่อไปกันเยอะก็ช่วยโอ้ยเดวิดมาด้วยเคลียร์เดวิดเดวิดบาประกวด Kickboxing บ่บ่บ่อดมีเพลงเด้ដល់ទីគឺប្រកួត friendly លោកជួយដើម្បីប្រមូលមតិជួយមតិពេទ្យទាំងកៅខាងបងគឺគេយកប្រើជើងហើយបើតែនោះអាហិកគាត់ទេបាទដេវីតតែគួតដឹកដេវីតតតដេវីតចូលដេវីតតឃើញកីឡាករអត់វាយកែងអត់វាយអីណាគឺបាទប្រកួតច្បាប់ Kickboxing បងប្អូនធ្វើបានដល់ជើងគាត់បានដែរជើងដេវីតបាទគឺលេងមកតែដៃគាត់បាទតតក្រោមសុំជួយដើម្បីពីក្រោមជប៉ុនអូសាយគីកបាទអាយ៉ាញ៉ាសងវិញភ្លាមភ្លាមបាទក្រោមវិញនេះស្ដាប់មកជឿនេះគាត់សងទុកតែនេះអូជួយ
ពុទ្ធគីស្នារុនដេវីតរីតតក្រោបាទរីតរបូតជើងឲ្យតាមមកបាទរបូតចុងជើងឆោតមកតមកហើយអរឡៃពុទ្ធាតាជោតតតាមចាក់ជើងបាន1 2កាត់ទៅអូតតស្អាតដែរបងប្អូនបាទរីតចប់ចប់ពីពីនេះនេះនេះបាទទឹកទី3ដែលជាទឹកដាច់ព្រោះបាទការសុខិតបានជាយូរមកក៏ព្រមមានភារកិច្ចបាទនៅប្រកួតជប៉ុននេះបាទជាងគាត់សុខចិត្តប្រកួតនេះហើយគាត់ត្រៀមខ្លួនប្រកួតនៅជប៉ុននេះការប្រកួតរបស់គាត់គឺដើម្បីអូមួយជួយរបស់កម្ពុជាឆ្វេងសង2ជើងអូបាទដាវីតលេខប្រកួតនៅបងប្អូនបាទគេបាទអត់មានចាត់ទេគាត់ក្រោមពីការសុខីគាត់ទៅអើយជួយទេវិនអូអូចូលជួយមួយហើយមិនតែការជួយជីគាត់ជាយឹមតតតនឹងដាក់ដែររបស់រិទ្ធវិទ្យាលោកពុទ្ធការជួយជីគាត់របស់ដាក់ដែរជីវិតមួយមួយគឺធ្ងន់ណាស់គាត់ក្រោមពីការជួយជីគាត់ក្រោមសោះអត់ចាប់ជើងទេបាទខេជាយើងស្រួលបាទលោកឆៃបន្តែបន្តការពុទ្ធក្រោមការសុជីនេះវិញ1 2នេះវិញលោកពុទ្ធនេះវិញឆោតការសុជីឲ្យពុទ្ធវិញតស្ដាំសងស្ដាំណៃរបស់រិទ្ធិវិញការសុជីក្រោយឡើងនៅទីនេះគេថយទៅវិញបាត់ក្រោមបាត់សងវិញបាទលោកស្ដាប់ទៅជើងរិទ្ធិវិញនេះវិញជាយើងឆោតដៃឆ្វេងបាទរកអេឡង់ជាទីមួយគឺរងតែនបាទវិញឆ្វេងសាទៀតស្ដាំអូហើយរិទ្ធិវិទ្ធស្ដាំដល់ក្រោមរិទ្ធិវិទ្ធដល់ឆ្វេងមួយទៀតពីតាវិញបានបោះពីដៃទៅវិញបាទរៀបគ្នាមុខទេតែមួយជើងតែវិញឆក់ឆ្វេងដល់ស្ដាំវិញរិទ្ធិវិទ្ធសាទៀតហើយមួយនេះនឹងទៅទៅចប់ទឹកទីពីដៃដែរជាទឹកទៅហើយរងចាំការប្រកាសរបស់ទៅជាការអត់កីឡាករបង្គោលក្រហម